ខ្ញុំសូមនិយាយបន្តិចទៅចុះអ្នកអស់លោកក្រុមហ៊ុនផលិតទឹកសុទ្ធទាំងឡាយហើយមេត្តាធ្វើយ៉ាងម៉េចកុំឲ្យពេលតែមូលមកទៅវាមកទាំងទឹកណាអានឹងក៏ប្រកួតប្រជែងមិនឈ្នះគេដែរមិនឈ្នះគេទេហេតុអីបានជាអូអេយ៉ាងរបស់ប្រាំងត្រួតត្រាទីផ្សារពិភពលោកគាត់តែមើលថាអេយ៉ាងគឺវាបើកមកវាស្រួលឯផលិតផលប្រទេសមួយចំនួនគឺថាឬក៏ផលិតផលរបស់យើងឯណាឡើងទៅបោះឯណាស្រោមហ្នឹងកាលណាអត់កញ្ចក់ទាញវាមួយទៀតដល់ទៅបើកមកហ្នឹងជួនកាលខ្ចាយមកលើអាវហ្នឹងថាអាចឈប់ផកាវាអញ្ចឹងទៅទៀតណាអារឿងវិញខ្ចប់មិនមែនរឿងធម្មតាពេកទេ